ហើយដេកហើយវារត់ចោលឯងបាត់ឲ្យឯងចេញលុយទស្សនៈទៀតអត់បញ្ហាអត់បញ្ហាអាថ្លើមខ្មៅហូបឯងហើយរត់បាត់អត់បញ្ហាព្រោះខ្ញុំបានសន្យាមុនគេងហើយហើយថាមុនទៅគេងទិញផ្ទះទិញអីឲ្យឥឡូវអត់ទាន់បានផ្ទះហើយរត់ចោលឯងទៀតស្គាល់អូហ្វីសហើយស្គាល់កន្លែងធ្វើការផ្លាកលេខឡានក៏ស្គាល់លេខទូរស័ព្ទក៏ស្គាល់ទៅចាត់តា ដល់ផ្ទះបាទហ្នឹងហើយមានវ៉ាមានមានមានឡានវេទនាយ៉ាងហ្នឹងណាឡានឯងនេះជិះរយដៃណានេះឡានណាគេឡានអញបាទឡាននោះអញបើកជួយស្រីចេញទីមើលបាទជួយចេញទីមើលបងបងអ្នកណៃមកកន្លែងធ្វើការដែរចង់វល់បងទៅមើលហាងយើងតិចមិនដែរបងអូហ្វីសហ្នឹងហ្នឹងអូហ្វីសហ្នឹងហើយទូរស័ព្ទឲ្យលេខឲ្យលេខតែអត់ចូលទៀតអើម្ចាស់អូហ្វីសណាគេនោះលេខគេបងអើម្ចាស់អូហ្វីសសង្សារពាក្យមីសង្សារពាក្យមីអូចឹងអើម្ចាស់អូហ្វីសឯងនៅជំទាវនឹងទៅបាត់ទ្វារឲ្យគ្នាសន្យាច្បាស់ណាស់មកបាត់ទ្វារមកណោះហ៎បាត់ទ្វារបាត់ទ្វារបាត់ទ្វារយ៉ាហូបឯងហើយចង់រត់បាត់ទ្វារបាត់ទ្វារអត់អីអត់អីទុកឯងនេះលបៃលេងយ៉ាពងដោះស្រាយអេបងបងអេបងយើងមកបាត់ទ្វារឲ្យទៅវិញទៀតអ្នកណាគេអ្នកណាខ្លះបាត់ទ្វារខ្ញុំចោលលឿនបងយើហូបយើងហើយចាឡើងតាមណារួចអត់អីទេអត់អីក្មេងខ្មាំងអីគេចេះមើលអត់ទៅមុនណាជួយបីខ្ញុំឡើងលើតិចជួយបីតិចមកខ្ញុំឡើងខ្ញុំឡើងអត់រួចជួយជួយអត់អីជួយមើលជួយតិចមកពូឲ្យលឿនឲ្យលឿនណាពូវាយតែពួកឯងឡើងខ្ញុំពុកមកមកពួកឯងជួយបីខ្ញុំឡើងតែមួយផ្លែតតែមានខអីមនុស្សអត់ចេះជួយមនុស្សពួកឯងឡើងអញខ្លាចតែរឿងពួនអញដឹងហ្មងនេះអត់ជួយអត់មកដល់ចាក់ហត់បាត់ទ្វារបាត់ទ្វារឃើញស្រីមានទុកអត់ចេះជួយបាត់ទ្វារអត់ពាក់មេបាត់ទ្វារបាត់ទ្វារមិនបានហ៎បាត់ថាមិនបានតែខ្ញុំកំទេចឡានហ្នឹងយ៉ាយោស៊ីឯងឆ្អែតដល់ចេញហ៎យោឡានហ្នឹងឯងឡានហ្នឹងឯងឡានហ្នឹងដឹកអញយកទៅយកទៅស៊ីស្ទីនណាឡានហ្នឹងដឹកអញយកទៅហូបកាន់សក់កាន់សក់ជួយកាន់សក់ចាប់នោះឈួតឈួតជួយចាប់នោះឈួតកាន់សក់នោះឈួតហេបងចាប់នោះឈួតចាប់នោះឈួតចាប់នោះឈួតណែណែអើមិនមិនឈួតមកវាយឡានតកែខ្ញុំចឹងហ៎អត់ឈួតប្រភ្លីប្រភ្លើលេលើដល់ឡាលុបលេខចឹងអត់ឈួតមានខោស្លៀកយ៉ាក់យ៉ាក់នេះឈួតតដៃវើយឈួតមានខោស្លៀកសួរថាម៉េចបានមកវាយឡានតកែខ្ញុំនេះខ្ញុំវាយឡានហ្នឹងព្រោះខ្ញុំចង់ជួបម្ចាស់ឡានអាម៉េចខ្ញុំចង់ជួបម្ចាស់ឡានម្ចាស់ឡានហ្នឹងមានបញ្ហាជាមួយខ្ញុំឲ្យខ្ញុំជួបមានបញ្ហាអីនិយាយមកនិយាយមកម្ចាស់ឡានហ្នឹងបានសន្យាជាមួយខ្ញុំពេលមុនយកខ្ញុំទៅគេហ្នឹងណាសន្យានិយាយរួមសន្យាមុនគេថាទិញផ្ទះទិញស្អីស្អីឲ្យខ្ញុំឥឡូវអត់ទិញនេះនេះនេះឡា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 ឈួតមិនមែនចេះស្លៀកខោអាវចេះអីទេឈួតមកឈួតមិនមានខោឡានអូចេះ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 ដល់ស្អីរឿងនេះឈួតតត់ចេញស្ញាក់អូនមើលមើលមើលឡានតកែខ្ញុំពីណាគេនោះឡានតកែឡានតកែខ្ញុំតកែក្រូចតកែក្រូចបាទហើយដឹងថាក្រូចហ្នឹងណាគេក្រូចតកែខ្ញុំតកែស្គាល់ថាខ្ញុំណាគេអាណាដឹងបាត់ទៅមកចាឯណាគេឲ្យពីណាទៅធ្វើការទៅមកផឹកមាញ់ក្រូចហ្នឹងប្តីខ្ញុំណាអើទៅប្តីខ្ញុំបាត់ទៅល្អណាស់ពុទ្ធហើយថៃអាតប៉ែហ្នឹងប្តីបោះចាចាប្តីបងអូនអូអាប៉ែនេះថោកមែនក៏ហកឯងក៏ហកឯងថាអត់តន់មានប្រពន្ធប្តីបងឯងក៏ហកខ្ញុំថាមិនតន់មានប្រពន្ធណាយកខ្ញុំទៅផ្ទះសនៈសន្យាទិញផ្ទះទិញឡានទិញរបស់របរឲ្យខ្ញុំហើយអត់ធ្វើតាមពាក្យសម្ដីទេ បែរផ្ទុយទៅវិញយកខ្ញុំទៅទស្សនៈហើយរត់ចោលខ្ញុំស្អីបំផ្លាញកិត្តិយសខ្ញុំហើយមកដៀលខ្ញុំឲ្យឲ្យឲ្យសន្តិសុខមកមកចាប់ខ្ញុំចោទថាខ្ញុំហ្នឹងណែណែណែវិកលចរិតខ្ញុំសូមប្តឹងខ្ញុំសូមប្តឹងពីបទចោទខ្ញុំវិកលចរិតអារឿងអស់ប្រុសអាចារ្យខ្ញុំអត់បញ្ហាប៉ុន្តែដែលខ្ញុំមកវាយឡាននេះខ្ញុំមិនមែនវាយទៀមទាផងបងនិយាយផងខ្ញុំមិនមែនវាយទៀមទាជំងឺចិត្តទេខ្ញុំវាយយកជៀននិងខ្សែដៃរបស់ខ្ញុំនៅក្នុងឡាននេះចាំបានន័យថាប្តីបងសន្យាមួយជាមួយអនឯងតាហាបែថោកហ្នឹងមកជួបខ្ញុំអត់សន្យាតាហាប្តីខ្ញុំ ប្រុសពេកចិត្តប្រែអាស៊ីអារត់ទៅឬក៏ប្រុសពេកកើតព្រូននេះបែកញោប៉ែឡើយទៅមកជួយការមួយនិយាយភ្លេទៀតយ៉ានេះ មានលោកគាត់ល្អជាងថ្ងៃក្រោយកំបោកកំប្រាក់ទេណែបើថាចង់ស៊ីណាស៊ីលក់ដោះទៅស៊ីក្រៅក្រៅ ពួកនេះចាប់ទៅគួតទេ ស៊ីនំសងលុយស៊ីនំសងលុយកុំតែរបៀបមកស៊ីគេឲ្យបោកគេ ណែចាប់នៅឈួត អេមិនឈួតទេ ស្ងាត់ខ្ញុំចង់និយាយប្រាប់ថាស្វាយនឹងវាជូរ មិនស្គួតទេណែណែខ្ញុំធ្វើសាក់សី អូបងឯងបងឯងបងឯងគេជាមួយគេហើយបងឯងចោទថាគេហ្នឹងមនុស្សឈួតទៀតហើយបងឯងសន្យាជាមួយនាងមិនខ្លះ ខ្ញុំអត់សុខចិត្តអារឿងយកខ្ញុំទៅគេងខ្ញុំចាត់ទុកថាខ្ញុំជាមនុស្សល្ងងដែលឆាប់ជឿពាក្យលួងលោមដល់មនុស្សប្រុសខ្ញុំអត់បញ្ហាប៉ុន្តែខ្ញុំត្រូវទៀមទាជំងឺចិត្តដែលឲ្យសន្តិសុខមកចាប់បាតដៃប៉ះជើងខ្ញុំចោទថាខ្ញុំមនុស្សឈួតទៅតឡាការមួយខ្ញុំមក ទៅអត់អីចាំខ្ញុំជួយដោះស្រាយឲ្យ នាងក៏ចឹងដែរមុននឹងស្លាញ់មើលមុខមើលក្រោយ ខ្ញុំដោះអត់បញ្ហាប៉ុន្តែត្រូវដោះស្រាយមួយខ្ញុំនៅមុខច្បាប់ និយាយចប់ទៅចប់ទៅ។